រទស្សនិកជនជាទីគោរពសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអញ្ជើញប្រកាសបិទយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជុំទី1និងប្រកាសបើកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនដល់កុមារអាយុ5ឆ្នាំនៅព្រឹកថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីភាពក្នុងពិធីបិទយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 សម្រាប់អ្នកមានអាយុ6ឆ្នាំឡើងនិងបើកយុទ្ធនាការចាក់សម្រាប់កុមារមានអាយុ5ឆ្នាំថ្លែងក្នុងពិធីនោះសម្តេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហាញនៅក្តីរីករាយដែលកម្ពុជាសម្រេចបាននូវភាពជោគជ័យក្នុងការចាក់វ៉ាក់សាំង COVID-19 ទៅដល់ប្រជាពលរដ្ឋទូទាំងប្រទេសដោយទទួលបានលទ្ធផលល្អប្រសើរនៅថ្ងៃនេះសម្តេចតេជោនាយករដ្ឋមន្ត្រីបានប្រកាសបើកដំណើរការប្រទេសពេញលេញឡើងវិញលើគ្រប់វិស័យនឹងការរស់នៅជាមួយ COVID-19 តាមបែបគន្លងថ្មីចាប់ពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021នេះតទៅសម្តេចតេជោនាយករដ្ឋមន្ត្រីបានថ្លែងនៅការអបអរសាទរនៅការខិតខំរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការប្រយុទ្ធទប់ស្កាត់ជំងឺ COVID-19 ដែលរហូតមកដល់ពេលនេះមានចំនួន4ដំណាក់កាលរួមមានដំណាក់កាលទី1គឺដំណាក់កាលប្រយុទ្ធនិងទប់ស្កាត់ការឆ្លងជំងឺចូលក្នុងសហគមន៍ចាប់ពីខែមីនាឆ្នាំ2020រហូតដល់ខែតុលាឆ្នាំ2020ដំណាក់កាលទី2ការគ្រប់គ្រងការឆ្លងរាលដាលការឆ្លង COVID-19 ចូលសហគមន៍គឺចាប់ពីខែវិច្ឆិកាឆ្នាំ2020ដល់ថ្ងៃទី20ខែកុម្ភៈឆ្នាំ2021ដំណាក់កាលទី3ការបង្កើតភាពសាមក្នុងសហគមន៍ប្រឆាំង COVID-19 តាមរយៈការអនុវត្តយុទ្ធនាការជាតិចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 គូផ្សំជាមួយការបន្តគ្រប់គ្រងការឆ្លងរាលដាលជំងឺ COVID-19 ចូលសហគមន៍ចាប់ពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2021រហូតមកដល់បច្ចុប្បន្ននេះនិងដំណាក់កាលទី4ចាប់ពីពេលនេះគឺការបើកដំណើរការពេញលេញឡើងវិញលើគ្រប់វិស័យជាមួយគ្នានេះដែរសម្តេចតេជោនាយករដ្ឋមន្ត្រីក៏មានប្រសាសន៍លើកឡើងពីការពិចារណាក្នុងការបើកអាជីវកម្មដែលមានហានិភ័យខ្ពស់ផងដែរដូចជាខារ៉ាអូខេនិងក្លឹបកំសាន្តជាដើមសម្តេចតេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាភាពជោគជ័យលើការបើកប្រទេសឡើងវិញនេះមានកត្តា4សំខាន់ទី1យើងទទួលបាននៅភាពជោគជ័យលើការចាក់វ៉ាក់សាំងទី2រាជរដ្ឋាភិបាលបានខិតខំពង្រីកនិងពង្រឹងការព្យាបាលអ្នកជំងឺ COVID-19 ប្រកបដោយការទទួលខុសត្រូវទី3បទពិសោធន៍នៃការទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 បានល្អប្រសើរនិងទី4ពលរដ្ឋយើងមានការយល់ដឹងកាន់តែច្បាស់អំពីការការពារខ្លួនពីជំងឺ COVID-19សម្តេចតេជោហ៊ុនសែនក៏បានឲ្យមន្ត្រីសុខាភិបាលរបស់កម្ពុជាសហការជាមួយភាគីថៃដើម្បីបញ្ជូនវ៉ាក់សាំង COVID-19 ទៅចាក់ជូនពលរដ្ឋខ្មែរដែលកំពុងស្នាក់នៅនិងធ្វើការក្នុងប្រទេសថៃផងដែរសម្តេចតេជោបានបញ្ជាក់ថានៅពេលនេះតម្រូវការចាក់វ៉ាក់សាំង COVID-19 មិនតម្រូវឲ្យមានការបញ្ជាក់អាជ្ញាធរមូលដ្ឋានណាមួយឡើយគឺប្រជាពលរដ្ឋអាចចាក់បានតែម្ដងដោយចាក់នៅកន្លែងណាក៏បានដែរឲ្យតែមានកន្លែងចាក់សម្តេចតេជោនាយករដ្ឋមន្ត្រីបានបញ្ជាក់ជាថ្មីទៀតថារាជរដ្ឋាភិបាលមិនបានហាមឃាត់មិនអោយប្រជាពលរដ្ឋរៀបអាពាហ៍ពិពាហ៍នោះទេគ្រាន់តែមិនអោយរៀបចំកម្មវិធីជួបជុំលក្ខណៈទ្រង់ទ្រាយធំនិងគ្រាន់តែគោរពតាមវិធានសុខាភិបាលតែប៉ុណ្ណោះសម្តេចតេជោបានបន្តថាធ្វើយ៉ាងណារៀបចំអាពាហ៍ពិពាហ៍ឲ្យកុំអោយមានអ្នកស្លាប់ឬអ្នកឆ្លងជំងឺ COVID-19សម្តេចតេជោបានប្រកាសដល់ប្រជាពលរដ្ឋឲ្យរៀនរស់ជាមួយ COVID-19ដោយប្រកាន់ខ្ជាប់នៅការរក្សាអនាម័យផ្ទាល់ខ្លួននិងវិធានការ3កុំ3ការពារព្រមទាំងការចាប់ផ្ដើមនៅប្រក្រតីភាពឡើងវិញស្ថានភាពសង្គមសេដ្ឋកិច្ចនិងទេសចរសម្តេចតេជោនាយករដ្ឋមន្ត្រីក៏បានសម្រេចអនុញ្ញាតឲ្យអ្នកធុរកិច្ចរបស់កម្ពុជាដែលចេញទៅក្រៅប្រទេសហើយត្រឡប់មកកម្ពុជាវិញអាចធ្វើចត្តាឡីស័កនៅតាមផ្ទះបានដោយចាប់អនុវត្តពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021នេះតទៅសម្តេចតេជោបញ្ជាក់ថាអ្នកធ្វើធុរកិច្ចខ្មែរយើងមកពីក្រៅប្រទេសធ្វើចត្តាឡីស័កនៅសន្តាគារនាំតែពិបាកទេអ្នកដែលមានលទ្ធភាពធ្វើចត្តាឡីស័កនៅផ្ទះអាចធ្វើទៅបានដោយមិនចាំបាច់សុំច្បាប់សម្ដេចនោះទេហើយអ្នកធុរកិច្ចតម្រូវឲ្យធ្វើចត្តាឡីស័កតែ3ថ្ងៃទេគឺទាំងអ្នកធុរកិច្ចទាំងក្នុងស្រុកនិងមកពីខាងក្រៅសម្ដេចតេជោហ៊ុនសែនបានថ្លែងថាកម្ពុជាកំពុងសិក្សាលទ្ធភាពក្នុងការចាក់វ៉ាក់សាំងដល់កុមារក្រោមអាយុ5ឆ្នាំដែលសិក្សានៅថ្នាក់មត្តេយ្យ
ក្នុងនោះសម្ដេចតេជោបានថ្លែងថាក្នុងករណីចាក់វ៉ាក់សាំងដូសទី4ម្ចាស់ក្រុមហ៊ុនក៏អាចជ្រើសរើសទិញវ៉ាក់សាំងណាក៏បានសម្រាប់ចាក់ឲ្យបុគ្គលិកខ្លួនសម្ដេចតេជោបានថ្លែងថាក្នុងខែវិច្ឆិកាឆ្នាំ2021នេះកម្ពុជានឹងទទួលវ៉ាក់សាំងការពារជំងឺ COVID-19 ចំនួន1លានដូសជាជំនួយរបស់រដ្ឋាភិបាលចិនផ្ដល់ជូនរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថាមកដល់ពេលនេះរដ្ឋាភិបាលចិនបានផ្ដល់វ៉ាក់សាំងដល់កម្ពុជាទាំងវ៉ាក់សាំងជំនួយនិងការបញ្ជាទិញសរុបចំនួន 38,729,900 ដូសស្របពេលដែលបណ្ដាប្រទេសនានាក៏បានផ្ដល់វ៉ាក់សាំងជាបន្តបន្ទាប់ផងដែរសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ជាថ្មីថាមកដល់ពេលនេះកម្ពុជាមិនទាន់បានទទួលវ៉ាក់សាំងសន្យាសរុបចំនួន 47,215,000 ដូសស្របពេលដែលកម្ពុជាយើងបានកំពុងសម្រុកចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋនៅទូទាំងប្រទេសប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបានប្រកាសថាជំហានដំបូងរាជរដ្ឋាភិបាលកម្ពុជានឹងបញ្ជាទិញថ្នាំព្យាបាលជំងឺ COVID-19 ពីសហរដ្ឋអាមេរិកសម្រាប់មនុស្សចំនួន 50,000 នាក់ដោយថ្នាំនេះមួយអ្នកត្រូវចំណាយអស់$50ដែលសរុបចំនួនទាំង 50,000 អ្នកចំណាយថវិកាអស់$2,500,000សហរដ្ឋអាមេរិកសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានប្រកាសបិទយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 សម្រាប់អ្នកមានអាយុ6ឆ្នាំឡើងនិងប្រកាសបើកយុទ្ធនាការចាក់សម្រាប់ក្មេងអាយុ5ឆ្នាំនិងប្រកាសបើកប្រទេសឡើងវិញចាប់ពីពេលនេះតទៅ